បាទជំរាបសួរសម្តេចហ៊ុនសែនប្រធានគណៈបកប្រជាជនខ្ញុំឈ្មោះម៉ៅសុជាតិខ្ញុំនៅខាងគណៈបកសុខជាតិតួនាទីរបស់ខ្ញុំនៅធ្វើនៅប្រធានសន្តិសុខអន្តរគមន៍ពិសេសរបស់លោកសំរងស៊ីខ្ញុំសូមផ្ដាច់ខ្លួនចេញពីសំរងស៊ីចូលរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាសូមសម្ដេចអភ័យទោសដែលខ្ញុំពាក្យសម្ដីលើសលុះពីមុនមកដែលខ្ញុំចូលបម្រើគណៈបកសង្គ្រោះជាតិពាក្យសម្ដីដែលនិយាយទៅលើសលុះទាំងប្រមាណសូមសម្ដេចកុំយកទុកបីកូនចៅអីចឹងកូនសូមផ្ដាច់ខ្លួនពីលោកសំស៊ីចូលមករួមរស់នៅក្នុងគណៈបកប្រជាជនសូមទទួលយកពីខ្ញុំផងបាទចឹងខ្ញុំអរគុណច្រើនពីចម្ងាយពីសម្ដេចហើយជូនពរឲ្យសម្ដេចមានកម្លាំងមុំមន់សុខភាពល្អដោយមលុកត្រជាក់កូនចៅតរៀងរហូតសូមអរគុណបងញាតិទាំង